โอเคสวัสดีเนี่ยเด้อคนนี้บ่ตลับมาชวนខ្ញុំម្ដងទៀតហើយប្រូនិនអញ្ចឹងហ្នឹងនេះគ្នាថ្ងៃរីវ្យូខោម៉ូបាលលីជិនដែលមានតម្លៃ40 ដុល្លារដល់គ្នាជាមួយនឹងខ្ញុំបាទហើយប្រហែលវីដេអូហ្នឹងទៅគឺវីដេអូក្រោយទៀតខ្ញុំរីវ្យូទៀតគឺខ្ញុំប្រហែលបានប្រហែលឈ្មោះទេថ្ងៃហ្នឹងដោយសារតែខ្ញុំត្រូវរីវ្យូ account ច្រើនទៀតហើយខ្លាញ់និយាយដែរនេះគ្នាតលាន់តោះឥឡូវវាខែពេលយូ รีวิวต่อគ្នា let's go គេកាលណាគឺមាន20 9 ដុល្លារហើយរហូតទៅពេលម្លឹងមកគាត់ដល់ទៅ40 6 skin មកគាត់មានដល់ទៅ 65 skin ហើយរ៉ៃបច្ចុប្បន្នមកគាត់គឺមិនតិចបីហើយអាចជាស្រ័យតែគ្នាហេរ៉ូនឹងណាគឺ skin ហេរ៉ូតិចទេប៉ុន្តែអីម្លឹងក៏តូចដែរតែអ្វីដែលសំខាន់គឺហេរ៉ូគាត់ skin គាត់ច្រើនគ្នាណាអូខេតោះឥឡូវហើយ skin ច្រើនគឺ skin ល្អៗតោះឥឡូវយើងធ្វើការរីវិវរបស់គ្នាចង់នឹង skin 65 skin គេខ្លះយើងរាប់ចាប់ពីអេនជូឡាស្ពេសំនេះទៅប៉ុន្តែគ្នាតោះមកមានកតុកកាចាជាមួយអីពីគេមានទេជាមួយនឹងការរីណេខេហើយមានអូដេតស្ពេសៗ អាចជាស្រ័យអានេះអ្នកគ្នាអានឹងខ្ញុំដឹងអូដេតក៏មានតឹកទេអញ្ចឹងស្ពេសៗជាមួយនឹងឡេនស្លូតស្នេហើយលូកាស្នេហើយអ្នកគ្នាអូខេគូសិនលីជិនហើយមានជូស្នេជាមួយនឹងលូណូអេពីគេមិនទេហើយមានអ៊ីដូរ៉េលីខេផងដែរអ្នកគ្នាអាចជាស្រ័យមែនតើអ្នកគ្នាគូសិនលីជិនគូសិនខេអ្នកគ្នាអញ្ចឹងអ្វីដែលសំខាន់នៅក្នុងហេរ៉ូមួយហ្នឹងគឺគាត់មានគូសិនខេផងដែរអ្នកគ្នាជាមួយនឹងអារូរ៉េខេ មានខេពីគ្រប់ដែរអ្នកគ្នាជាមួយនឹងស្គីនក្រែងជើខោសខលេកទ័រមួយហើយនឹងសេនអេពីគេមិនធីតធ្វើស្កេតស្ពេសៅអ្នកគ្នាឡៃឡៃពេកជាមួយនឹងក្រកអេពេកហ្វ្រេនខលអេពេកសាប់អេពេកហែលពេកអាក្លោតអេពេកជាមួយនឹងម៉ាយ៉ាស្ពេសៅថាមួយស្ពេសៅហ្វេនីស្ពេសៅវ៉ាវ យេតអរហើយអ្នកគ្នាមានស្គីនធម្មតាទេអ្វីដែលសំខាន់គឺនៅក្នុងហេរ៉ូតម្លៃ40 5 ដុល្លារគាត់មានក្រែងជើមានគូសិនអារូរ៉ាហើយមានមកកណោទេអ្នកគ្នាទីការមើលបានហើយឬខលមកគាត់គឺអាមណាគឺមានរិកខលសុពររិទ្ធនអូខេចឹងអាខោនឹងមានប៉ុណ្ណឹងទេបើសិនជាអ្នកគ្នាមានចំណាប់អារម្មណ៍ក្នុងការទិញនៅហេរ៉ូម៉ូបាលលីជិនដែលមានគូសិនខេហើយអារូរ៉ាខេហ្នឹងអ្នកគ្នាទីការឆាចុះផេកបញ្ញាបានហើយមានឈ្មោះបុណ្ណឹងចាផេកឬក៏អ